ច្រើនណាស់បងអឺខ្ញុំលួចមើល YouTube របស់បងធ្វើតាមវាមិនគាត់ថាបានជោគជ័យ100%ប៉ុន្តែខ្ញុំសាកល្បងវាធ្វើជ្រុកល្ហុងហើយនឹងទឹកស៊ុបឆាមីហ្នឹងអឺឃើញថាគាត់ដែរបងពេលយើងឆាលក់ទៅហើយនឹងជ្រុកល្ហុងទៅយើងគឺថាអ្នកគេទិញទៅហូបទៅដូចយើងគួរសមអាចជួយយកបានអញ្ចឹងណាអរគុណច្រើនហើយបងថាបងមានអត់មានឲ្យជូនសគុណទេគាត់ថាមានថាពាក្យពេចន៍និយាយអញ្ចឹងអរគុណបងតាមសម្លេងអញ្ចឹងណាអរគុណច្រើនបងណា បើទៅបងបងយ៉ាងណាបងបងប្រាប់មកគឺច្បាស់ច្បាស់តាំងពីការឡើងអីមើលទៅគឺគូស្នាត់មើលទៅត្រឹមត្រូវខ្ញុំសាករៀនធ្វើតាមនោះមើលទៅដូចថាវាជោគជ័យបានគាត់បើតិចដែរបាទបងអរគុណច្រើនហើយខ្ញុំអរគុណបងដែរខ្ញុំរៀនធ្វើតាមបងទៅធ្វើជោគជ័យបានចាក់ដាល ចង់បាននំប៉័ងឆ្ងាញ់កុំភ្លេចប្រើជាមួយត្រីខខ្ញុំបាទនេះគឺជារបៀបធ្វើត្រីខបៀកនំប៉័ងបងប្អូនណាគឺខ្ញុំធ្វើអញ្ចឹងបងប្អូនបាទពេលដែលឃើញខ្ញុំធ្វើ150ដើម200ដើមអីហ្នឹងខ្ញុំក៏50 60ដើមអីហ្នឹងគឺខ្ញុំធ្វើអញ្ចឹងបងប្អូនបាទហើយបងប្អូនអាចប្រើជាមួយនឹងទឹកសឆាប្រៃផ្អែមក៏បានឬមួយក៏បងប្អូនអត់ចង់ទិញខ្ញុំទេបងប្អូនប្រើជាមួយនឹងស្ករប៊ីចេងអំបិលធម្មតាតែក្នុងវីដេអូនេះគឺខ្ញុំបង្ហាញពីរបៀបធ្វើជាមួយនឹងទឹកសឆាប្រៃផ្អែមបងប្អូនបាទនំប៉័ងឆ្ងាញ់ឬមួយក៏អត់បងប្អូនសំខាន់នៅលើទឹកត្រីខហ្នឹងណាបងប្អូនបាទទឹកត្រីខហ្នឹងយើងត្រូវការរសជាតិរាងឆ្ងាញ់បន្តិចបងប្អូនណារសជាតិឆ្ងាញ់ដិតបន្តិចបាទវាត្រូវជាមួយនឹងនំប៉័ងសាច់បងប្អូនបាទហើយបើសិនជាបងប្អូនមិនចង់ទិញនោះទេបងប្អូនប្រើជាមួយនឹងស្ករប៊ីចេងធម្មតាបងប្អូនណាបាទអំបិលធម្មតាទេដល់ប្រើក្រានពីបន្តបងប្អូនណាព្រោះអីកុំឲ្យយុបវាជ្រៅពេកបាទអញ្ចឹងបើសិនជាបងប្អូនបានមើលវីដេអូនេះបងប្អូនបាននេះយើងនេះណាបងប្អូនត្រីខជាមួយនឹងសាច់ជ្រូកដែលយើងនេះហ្នឹងគឺយើងយកទៅកិនជាមួយនឹងម៉ូទ័រត្រឡប់មកបងប្អូនឲ្យវាម៉ត់ល្អមកបាទរំលីងខ្ទឹមឲ្យឈ្ងុយអញ្ចឹងនេះបាទរំលីងខ្ទឹមឲ្យឈ្ងុយអញ្ចឹងណាបងប្អូនហើយចាំយើងចាក់ត្រីខចូលហើយយើងបកភ្លើងទៅមកបាទទៅក្រោយអានេះយើងត្រូវប្រើភ្លើងតិចតិចបងប្អូនបងប្អូនឃើញម៉ត់ល្អបាទអញ្ចឹងយើងត្រូវការប្រើម៉ូទ័រត្រឡប់មួយបងប្អូនបាទយើងត្រូវការប្រើម៉ូទ័រត្រឡប់មួយបងប្អូនវាញ៉ៃញ៉ាញតិចបងប្អូនតែនេះធ្វើបង្ហាញពីបងឲ្យបងប្អូនមើលបាទឲ្យបងប្អូនមើលបាទបងប្អូនមើលហើយកុំភ្លេចជួយ share ម្នាក់មួយផងបងប្អូនណានេះគឺរបៀបធ្វើត្រីខបៀកជាមួយនឹងប៉ាំងរបស់ហ៊ាននៅបងប្អូនអត់ចិញ្ច្រាំទេបងប្អូនចិញ្ច្រាំគឺសាច់ជ្រូកវានៅឃើញដុំដុំបងប្អូនបាទគឺកិនអញ្ចឹងបងប្អូនណាកិនអញ្ចឹងបងប្អូនបាទកិននឹងម៉ូទ័រអញ្ចឹងបងប្អូនណាហើយយើងដាក់ជាមួយនឹងទឹកសុសរបស់យើងណា1 2 3 4 5 5ដល់ព្រាបានបងប្អូនបាទសាច់ប្រហែលជាមួយខាំកន្លះនេះខាំបងប្អូននៃត្រីខខាំខាំទៀតវាស្មើនឹងគ្រប់ក្នុង3ខាំបងប្អូនជ្រូកចាំខ្ញុំបង្ហាញនៅវីដេអូក្រោយបងប្អូនបាទឥឡូវនេះខ្ញុំធ្វើសាច់បៀកប៉ាំងហើយត្រីខបៀកប៉ាំងបងប្អូនមើលឆាវាឲ្យក្តៅល្អអញ្ចឹងទៅបងប្អូនណាហើយយកទឹកយកវាបែកបែកអញ្ចឹងបងប្អូនអត់យករាវពេកណាកាលណារាវពេកបៀកអត់ជាប់នំប៉័ងទេបងប្អូនបាទអត់ជាប់អញ្ចឹងបងប្អូនយកត្រូវការយកបែកបែកដូចខ្ញុំអញ្ចឹងបាទអញ្ចឹងបងប្អូនមើលវីដេអូនេះហើយបងប្អូនមើលមើលទៅបងប្អូនណាសាច់បែកបែកអញ្ចឹងបងប្អូនអញ្ចឹងហើយបងប្អូនត្រូវឆាអញ្ចឹងដូចគ្នាបងប្អូនទៅធ្វើនំប៉័ងយើងហ្នឹងវាមានរសជាតិឆ្ងាញ់ហើយវារសជាតិដិតល្អបងប្អូនណាដល់យើងធ្វើការភ្លក់វិញបានផ្អែមមួយល្មមហ្នឹងបងប្អូនបាទនេះយើងកុំឲ្យវា ប្រៃខ្លាំងពេកបងប្អូនប្រៃផ្អែមមកល្មមទៅយើងបៀកជាមួយនឹងប៉ាំងឲ្យវារៀងច្រើនតិចមកបាទអានេះខ្វះគ្រឿងវាមួយមុខបងប្អូនណាខ្វះប្រេងម្ទេសបើបងប្អូនមានប្រេងម្ទេសបងប្អូនដាក់ប្រេងម្ទេសទៅថ្ងៃនេះខ្ញុំអត់បានធ្វើប្រេងម្ទេសទេចឹងខ្ញុំអត់ដាក់ទេបងប្អូនណាបាទជាស្រ័យបាទឡើយនេះយើងធ្វើការដួសដាក់ចាននោះបងប្អូនបាទចានយើងទុកបៀកនឹងប៉ាំងព្រឹកបងប្អូនធ្វើបង្ហាញបងប្អូនហ្នឹងដាក់អស់ទៅបាទស្ដាយបងប្អូនអើយដួសអស់ទៅអានេះយើងបើសិនអសល់ពីបៀកនំប៉័ងយើងហូបមួយបាញ់ក៏បានដែរបាទឆ្ងាញ់នេះបងប្អូនមើលគេ